ក្នុងប្រវត្តិព្រះមហាសាវិកាក្នុងពុទ្ធសាសនាគឺដែលលើកឡើងសម្ដែងប្រវត្តិមហាសាវកនោះ80ព្រះអង្គចប់ហើយឥឡូវត្រូវសម្ដែងប្រវត្តិព្រះមហាសាវិកាខាងស្រីស្រីដែលបានអេតតកៈទទួលការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក្នុងនាមជាសាវិកាផ្នែកខាងនេះសាវិកាផ្នែកខាងនោះតាមដែលលោកអ្នកប្រាជ្ញលោករៀបរៀងមកឃើញប្រមូលផ្ដុំទៅបានចំនួន50ព្រះអង្គសាវិកាគឺភិក្ខុណីធ្លាប់ឮលោកទេសភិក្ខុណីដែរខ្ញុំភិក្ខុណីហ្នឹងភិក្ខុម៉េចវិញភិក្ខុស្រីស្រីហ្នឹងគេហៅថាភិក្ខុណីតើអត់មានភិក្ខុអីណាណីទេគឺភិក្ខុណីភិក្ខុស្រីស្រីប្រវត្តិរបស់មហាសាវិកានឹងសម្ដែងបានពីព្រះអង្គក្នុងវេលាកាសនេះគឺអង្គទី2នឹងមិនទាន់ចប់គឺប្រវត្តិរបស់ព្រះនាងខេមាថេរីដែលមកសម្ដែងនៅនឹងភូមិបាក់មែកឃុំខ្នាតតឹងស្រុកបាកានខេត្តពោធិ៍សាត់គឺត្រូវសម្ដែងប្រវត្តិបន្តដែលព្រះនាងខេមានឹងក្រោយពេលដែលបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌ព្រះអង្គញាតិញោមស្ដាប់ហើយដែលនាងធ្លាប់ស្រឡាញ់រូបពេញចិត្តនៅរូបពេលដែលស្ដាប់ធម៌ព្រះចប់បានសម្រេចអរហន្តីទៅគឺរហូតដល់ព្រះរាជាអនុញ្ញាតឲ្យព្រះនាងខេមាដែលជាអគ្គមហេសីនឹងសាងបព្វជិយទៅបានចូលបួសក្នុងពុទ្ធសាសនាជាអគ្គមហេសីរបស់ព្រះបាទពំពិសាតែធ្លាប់ស្ដាប់លោកទេធ្លាប់ឮលោកទេព្រះបាទពំពិសាដែរខ្ញុំហ្នឹងហើយជាអគ្គមហេសីចាអគ្គមហេសីហ្នឹងបើខ្មែរយើងនិយាយស្រួលស្ដាប់ថាជាយ៉ាងម៉េចខ្ញុំជាប្រពន្ធតើជាប្រពន្ធជាភរិយាតើប្រពន្ធភរិយាអគ្គមហេសីតែស្ដេចហ្នឹងគឺជាអគ្គមហេសីបានចូលបួសព្រះរាជាក៏អនុញ្ញាតឲ្យបួសចុះសម្រេចហើយញាតិញោមសម្រេចធម៌ហើយចូលបួសក្រោយពេលដែលបានសម្រេចព្រះអរហន្តីហើយបានពោលខ្លួនរបស់ព្រះនាងភិក្ខុណីខ្លួនលោកហ្នឹងដែលជាព្រះអរហន្តីហ្នឹងរៀបរាប់ក្នុងគម្ពីរអង្គុត្តរនិកាយអេកនិបាតតើបានពលរៀបរាប់ដំណើរតំណងកាលដែលនាងបំពេញបុណ្យតាំងអំពីប្រពុតបតមុតរៈនាងធ្លាប់ធ្វើបុណ្យជាពិសេសនាងបានកាត់នៅកេសាបូជាចំពោះព្រះសម្មាសម្ពុទ្ធស្គាល់កេសាទេប្រែថាម៉េចតើសិស្សចេះបល័យមើលមុខទៅតើអញ្ចឹងកេសាហ្នឹងប្រែមកតសក់បានបំពេញបុណ្យក្នុងសំណាក់ពុទ្ធព្រះអង្គពនាមបតមុតរៈហើយសពគ្រប់អស់ពេញមួយជាតិក្រោយពេលដែលលះអត្តភាពអំពីមនុស្សទៅពនាងខេមាបានទៅកាន់ទេវលោកនៅនឹងទេវលោកហ្នឹងនៅជាសពរហូតដល់ក្នុងសាសនាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតព្រះនាមវិបស្សី
ព្រះនាងខេមាក៏បានចុះមកចាប់កំណើតជាមនុស្សសត្វលោកទាំងឡាយមានប្រជជនច្រើនកាលនោះនាងអត់ព្រមយកប្តីទេតើអត់ព្រមយកប្តីនរណាមកតដឹងក៏មិនយកនរណាមកចែចង់ក៏មិនយកចែចូវក៏មិនយកមិនព្រមយកអញ្ចឹងក៏សម្រេចចិត្តចូលបោះជាភិក្ខុនៃក្នុងសំណាក់ព្រះពុទ្ធវិបស្សីទៅបោះហើយប្រកែណាស់ញោមបញ្ញានាងជាភិក្ខុនៃទេសនាព្រោះប្រកែទេសនាបដៅសពសัตว์យល់វែងឆ្ងាយច្រើនដោយអំណាចការដឹកនាំដ៏ល្អរបស់ភិក្ខុនៃដែលជាតួអង្គរបស់តនាងខេមាស្មាលើកសំដែងហ្នឹងតែអត់បានសម្រេចមគ្គសម្រេចផលអីទេបានជាឧបនិស្ស័យតើបានជាឧបនិស្ស័យហ្នឹងទៅក៏ដាំពូជនៅបញ្ញាដោយលោកអ្នកទេដោយអាត្មាអីប្រគល់ចាស់គ្រប់អង្គអីបើអត់បានធ្វើបុណ្យអីក៏បានពូជបញ្ញាដែរណាញោមដាំពូជនៅបញ្ញាឲ្យកើតមានក្នុងសន្តានហើយអាត្មាដែលទេសនាបោកបោកហ្នឹងអត់បានអីជាតិក្រោយក៏អាត្មាមានបញ្ញាដែរញោមអង្គុយស្ដាប់លោកទេសហ្នឹងដូចគ្នាដែរណាអត់បានធ្វើអីបានស្ដាប់ធម៌ហ្នឹងក៏បានបញ្ញាដែររហូតក្នុងសំណាក់ពពុទ្ធពនាងវិបស្សីព្រះនាងខេមាក៏បានបួសភិក្ខុនៃទេសនារហូតដល់ពេលវេលាលោកក៏សគត់ទៅលោកក៏សគត់ទៅសគត់ទៅទៅកាន់ទេវលោកទៀតក្នុងសាសនាពពុទ្ធព្រះអង្គកោនិកៈមនោព្រះអង្គកកុសន្ធោពនាងខេមានឹងមកពីទេវលោកនឹងប្រព្រឹត្តធ្វើអារាមថ្វាយភិក្ខុសង្ឃតើសង្ឃាសង្ឃារាមញាតិញោមគឺអារាមនឹងឯងសម្រាប់ប្រគេនព្រះភិក្ខុសង្ឃអត់រុញរាប្រព្រឹត្តនៅបុណ្យនឹងបន្តទៀតអស់អាយុពីនឹងទៅកាន់ទេវលោកក្នុងសាសនាពពុទ្ធកាសបៈមុនពពុទ្ធសមណៈគោដំនឹងនាងក៏មកកើតមនុស្សទៀតហើយបំពេញបុណ្យតើបំពេញបុណ្យបំពេញកុសលនឹងច្រើនទៀតបានទៅកាន់ទេវលោកទៀតរហូតដល់ក្នុងសាសនាពពុទ្ធសមណៈគោដំនាងបានកើតនៅនឹងសាកលានគរដែលជាបុត្រីរបស់ព្រះបាទមន្ទៈហើយត្រូវការប្រតិពត្តិរបស់ព្រះបាទពំពិសារហ្នឹងក៏យកនាងធ្វើជាអគ្គមហេសីទៅតើធ្វើជាអគ្គមហេសីទៅចឹងនាងរៀបរាប់កាលដែលនាងស្រឡាញ់ខ្លួនមកនៅជាអគ្គមហេសីហើយនាងស្រឡាញ់ខ្លួននាងពេញចិត្តខ្លួនមិនតែស្ដាប់ធម៌ព្រះទេព្រោះអីតើព្រះទេសនានិយាយតែរឿងខ្លួនមិនល្អចឹងនាងទៅក្រោយមកទៅបានព្រះជានិពន្ធបទចម្រៀងតែកតិនរឿងវត្តវេលវ័នទៅក៏នាងទៅស្ដាប់ទៅជួបព្រះព្រះអង្គសម្ដែងធម៌ទៅបានសម្រេចព្រះអរហន្តទៅតើព្រះអរហន្តីចូលបួសហើយព្រះដ៏មានពភៈសម័យថ្ងៃមួយក្រោយពេលដែលនាងបានបួសហើយសម្រេចធម៌ជាន់ខ្ពស់ជាព្រះអរហន្តីហើយព្រះដ៏មានពភៈព្រះអង្គបានប្រកាសតែងតាំងនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងព្រះអង្គគង់នៅវត្តជេតពនជិតក្រុងសាវត្ថីព្រះដ៏មានពភៈប្រកាសតែងតាំងភិក្ខុនៃទាំងឡាយទុកក្នុងតំណែងផ្សេងផ្សេង
ដែលសំគួរដល់បុណ្យដែលខ្លួនបានបំពេញហើយពីអតីតៈអញ្ចឹងក៏ព្រះអង្គទ្រង់ប្រកាសតែងតាំងព្រះនាងខេមាថេរីຕົកនៅក្នុងតំណែងថាអេតកតកៀងភិក្ខវេមគ្គមសាវិកាណੰភិក្ខណីណੰមហាបញ្ញាណੰយតិទាំងខេមាមនីលភិក្ខុទាំងឡាយនាងខេមាថេរីជាអ្នកប្រសើរជាងភិក្ខុណីទាំងឡាយជាអរិយសាវការបស់តថាគតផ្នែកខាងមានប្រាជ្ញាច្រើនអញ្ចឹងនាងមានប្រាជ្ញានាងដាំតាំងពីដើមមកញោមតាំងតែពីនាងនៅសម័យនៃពុទ្ធជាម្ចាស់វិបស្សីនាងមិនបានបួសហើយនាងមិនបានទេសនាបញ្យលសពសត្វអញ្ចឹងបញ្ញាកើតមានដោយធម្មទានហើយយើងក៏បានធ្លាប់ពិចារណាធ្លាប់សង្កេតមើលមនុស្សខ្លះល្ងងអើយល្ងងមនុស្សខ្លះចេះនោះចេះធ្លាប់ជួបទេខ្ញុំអ្នកខ្លះល្ងងអើយល្ងងអ្នកខ្លះចេះអើយចេះតាកូនញោមហ្នឹងក៏អញ្ចឹងដែរកូន5អ្នកទៅរៀនកូនខ្លះអត់ទៅចេះកូនខ្លះចេះតែហ្មងខ្ញុំនឹងមកពីពូជគេដាំខុសគ្នាពូជនេះមិនមែននិយាយពូជពងវងតកូលទេថ្មនិយាយពូជបញ្ញាហ្នឹងវាខុសគ្នានាងដាំពូជបញ្ញាមកប្រាថ្នាអេតតកៈផ្នែកខាងមានប្រាជ្ញាច្រើនក៏បានសម្រេចដែលព្រះអង្គតែងតាំងនឹងទៅសេចក្តីពិសេសរបស់ព្រះនាងខេមានឹងច្រើនទៀតដោយដែលព្រះអង្គពោលសរសើរនៅក្នុងអធកថាធម្មបទត្រង់ព្រាហ្មវគ្គកាលដែលព្រះដ៏មានពភៈព្រះអង្គគង់នៅនឹងភ្នំកិច្ចកោតញាតិញោមព្រះអង្គគង់នឹងភ្នំកិច្ចកោតហ្នឹងសកទេវរាជបានចូលមកសួរសំណួរបញ្ហាផ្សេងផ្សេងចំពោះព្រះសម្មាសម្ពុទ្ធកាលណាមានវាសនាអីមកសួរព្រះកាលនោះព្រះនាងខេមាថេរីប្រាថ្នានិមន្តមកដើម្បីថ្វាយបង្គំព្រះសម្មាសម្ពុទ្ធតែក៏ឃើញសកៈទេវរាជឈរក្នុងទីដ៏សមគួរទេវតាមកមិនដែលអង្គុយទេណាញោមឈររហូតញោមឆ្ងល់មិនបានទេវតាឈរឆ្ងល់ទេបានជាទេវតាដោយប្រអិនអីលោកនិមន្តមកមិនអង្គុយទេញោមឈរដោយសារតែក្លិនមនុស្សវាស្អុយពេកបាញ់ជះទៅទេវតានោះ100យោជញោមស្អុយណាស់ក្លិនមនុស្សគេមកហ្នឹងមកទាំងទ្រាំទេបានគេឈរហ្នឹងនោះដោយសារយោគយល់ទៅព្រះនៅឋានមនុស្សឯតាបើព្រះនៅតាវតឹងចាំតែប្រអិនចាំតែទេវតាមកចោះឃើញឥឡូវអត់មានព្រះនៅឃើញទេវតាខ្ជិលមកទេញោមវាស្អុយពេកញោមនឹងសម័យនោះផងបើសម័យយើងអាហ្នឹងរឹតតែស្អុយទៅទៀតណាញោមស្អុយដោយអធរស្អុយដល់អំពើពាលីអាវ៉ាសែក៏ច្រើនអំពើបាបក៏ច្រើនអំពើអកុសលធម៌ក៏ច្រើនកាលនោះមនុស្សមានដូចយើងដែរប៉ុន្តែគេមិនសម្បូរអីបាបដូចយើងច្រើនចឹងទេឥឡូវហ្នឹងវាមានច្រើនសម្បូរបែបទាំងស្លៀកពាក់បុណ្យទានហ្នឹងប៉ុន្តែនៅអាបាបចឹងខ្លះប្រឡំខ្លួនបុណ្យទានស្អាតស្អាតតែនៅក្រោយវិបុណ្យទៅបាបមកកណោក៏មានអញ្ចឹងបានមនុស្សវាខ្លាំងស្អុយហ្នឹងស្អុយអធរហ្នឹងវាច្រើនបានគេខ្ជិលមកណាញោមអូបាត់ក៏អូបដូចមុនអីគេមកពេញពេញទឹកពេញពេញដីអស់ហើយដូចវត្តចេតពុនញាតិញោមដែលដឹងឯងក្នុងមង្គលសោតនោះរំលឹកលោកធ្លាប់ទេ
មកលឹងនិមិត្តប៉ិនប៉ិនគ្រាប់ខ្សាច់អត់កន្លែងអង្គុយផងអត់កន្លែងឈរផងមកស្ដាប់មង្គលព្រះអង្គសំដែងហើយយើងឥឡូវទេវតាមិនសូវមកមកពីយើងមិនសូវគោរពទេវតាផងម៉ែឪត្រូវធាក់ធាក់ត្រូវតតតត្រូវជេជេស្រាត្រូវផឹកផឹកបៀត្រូវលេងលេងសត្វត្រូវសម្លាប់សម្លាប់អញ្ចឹងទៅគេមិនសូវខ្វល់ទេវាស្អុយពេកទៅកាន់ឋានគេតែប្រអិនមកឈរនេះឈរដោយសារតែព្រះព្រះអង្គគង់នៅនឹងភ្នំកិច្ចកោតទៅបានព្រះនាងខេមាថេរីឃើញប្រអិនឈរសន្តានាជាមួយព្រះអញ្ចឹងក៏និមន្តត្រឡប់ទៅវិញទៅសកទេវរាជគឺដែលជាស្ដេចនៃទេវតាពេលឃើញដូច្នេះហើយក៏សួរព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនចុះពីណាគេដែលមកដល់នេះហើយត្រឡប់ទៅវិញនោះព្រះអង្គព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់ថាថ្លៃបតនមហារាជនោះគឺជានាងខេមាគឺជាអ្នកដែលមានបញ្ញាឆ្លៀសវៃគឺដឹងទាំងផ្លូវដែលមិនឆ្លៀសទាំងក្នុងផ្លូវដែលមិនគួរទៅនិងឆ្លៀសក្នុងផ្លូវដែលគួរទៅឆ្លៀសក្នុងផ្លូវនិងឆ្លៀសក្នុងមិនមែនផ្លូវនេះញាតិញោមឯងដែលទាំងមិនមែនផ្លូវក៏ឆ្លៀសដែរហេតុអីបានព្រះអង្គទ្រង់ត្រាស់អញ្ចឹងព្រះអង្គចង់សរសើរព្រះនាងខេមាឆ្លាតឆ្លៀសហ៎ញោមឆ្លៀសទាំងកន្លែងផ្លូវនិងមិនមែនកន្លែងផ្លូវគឺសំដៅលើការឆ្លៀសទាំងសុគតិឆ្លៀសទាំងទុគតិទាំងផ្លូវល្អទាំងផ្លូវអាក្រក់គឺព្រះនាងខេមាថេរីនឹងដឹងច្បាស់ញាតិញោមដឹងទាំងផ្លូវមិនសមរម្យដឹងទាំងផ្លូវដែលសមរម្យផ្លូវណាទៅទុគតិធ្វើយ៉ាងម៉េចក៏ឲ្យទៅនាងដឹងផ្លូវដែលទៅសុគតិដែលធ្វើយ៉ាងម៉េចដែលបានទៅផ្លូវសុគតិនាងដឹងយើងទោះដឹងសុគតិពេលខ្លះដឹងហើយក៏មិនខ្ចីចង់ដែរញោមពេលខ្លះដឹងតែធ្វើអាក្រក់ទៅនរកតែក៏នៅធ្វើដែរជឿថាមាននេះញោមមានប៉ុន្មានអ្នកបាការបានការនេះទេតើមិនដឹងអ្នកស្រុកណាទេឲ្យតែមានចេះតែរើសយកទៅណាញោមណាឲ្យតែមានខ្លួនប៉ុន្តែនេះគឺលើកឡើងមកអញ្ចឹងដឹងទាំងផ្លូវអាក្រក់ដឹងទាំងផ្លូវល្អទាំងមិនមែនផ្លូវក៏ដឹងទាំងផ្លូវក៏ដឹងនិងទាំងផ្លូវទៅព្រះនិព្វានក៏ព្រះនាងខេមានឹងដឹងដែរព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សរសើរនឹងហើយបុត្ររបស់តថាគតជាបុត្រីរបស់តថាគតដែលល្អដែលប្រសើរដែលឆ្លៀសឆ្លាតដោយបញ្ញាព្រះអង្គទ្រង់ត្រាស់ថាកម្ភារបញ្ញាមេធាវីមគ្គាមគ្គសកោវិទាំងបតមត្ថង អនុបត្តង តមហង ព្រូមិ ព្រាមណង ក្នុងន័យនឹងព្រះអង្គសម្ដែងថាតថាគតហាវបុគ្គលអ្នកមានប្រាជ្ញាជ្រៅមានប្រាជ្ញាជាគ្រឿងទម្លាយកិលេសអ្នកឆ្លៀសនៅក្នុងផ្លូវនិងមិនមែនផ្លូវបានសម្ដែងប្រយោជន៍ដល់ពងពោះនោះព្រះអង្គហៅថាជាព្រាមគឺជាអ្នកដែលប្រសើរបំផុតណែញោមអញ្ចឹងអ្នកដែលឆ្លៀសបុគ្គលអ្នកមានប្រាជ្ញាជ្រៅមានប្រាជ្ញាជាគ្រឿងទម្លាយនៅកិលេសប្រាជ្ញាយើងឥឡូវនេះហ៎ញោមអត់ទម្លាយកិលេសទេមានប្រាជ្ញាពូនកិលេស
ព្រះអរហន្តាអរហន្តីលោកមានប្រាជ្ញាតែទំលាយកិលេសយើងយាយយើងតាកុមារាកុមារីយុវជនយុវតីមានប្រាជ្ញាពូនកិលេសហេតុអីព្រះអរហន្តលោកមានបញ្ញាទំលាយបង់នៅកិលេសដែលជាគ្រឿងចងសត្វលោកឲ្យជាប់ជាប់មើងខ្ញុំជាប់ទាំងជើងជាប់ទាំងដំទ្រូងជាប់ទាំងកកជាប់ណាស់ជឿតែជាប់ទេជើងគេយកចំណងទ្រាប់យកមកចងដើមទ្រូងគេយកចំណងប្តីប្រពន្ធយកមកចងកកគេយកចំណងកូនយកមកចងយើងនេះអត់រកកន្លែងទំលីយើងរកកន្លែងពូនទៀតដោយទ្រព្យសម្បត្តិចងចំណងជាប់ជើងទៅណាមិនរួចជើងជាប់ចំណងហ្នឹងយ៉ាងម៉េចមិនមែនគេចាក់សោជើងទេប៉ុន្តែដើមមកចង្ហៀនមកអីគោមិនតាន់ដឹកចងផងឃើញទេញ៉ែនេះជាប់ជើងហ៎ហើយមិនតាន់ទៅចាំដឹកគោចងសិនប្រងមកស្ដាប់លោកទេជួបមិនតាន់ឲ្យបាយស៊ីផងឃើញជាប់ជើងហ៎ញោមអ្នកណាអ្នកចងហ្នឹងមកដល់មុខផ្ទះឲ្យ10 20ម៉ែត្រអឺផ្លេចចាក់សោទូបាត់មីណោកលាស់ទូតិចគេលួចបាត់ទៅត្រឡប់ទៅវិញទៀតទៅចាក់សោទូនឹងទៀតចេញមកដល់ហើយមកដល់ក្រាស់ផ្លេចអាបាត់ទ្វារក្រៅនេះទៀតហេតុអីបានប្រឹងបាត់ដោយសារអីខ្លាចចោលវាចូលទៅលួចឆ្នាំងលួចអីរើសអេតចៃដូរអេតចៃអស់ហ្នឹងទៅខ្លាចបាត់នេះបាត់នោះអានឹងចំណងជាប់ជើងហ៎ជាប់ទេជាប់ហើយយើងមានចង់ទំលាយណាយើងចង់ឲ្យពូនថែមតាមានមួយហើយមិនស្កប់មាន10ហើយមិនស្កល់មាន20មាន1000ហើយក៏នៅតែខ្វល់ទៀតអត់មានគិតរឿងណាដើម្បីរកទំលាយចេញអត់ទេចំណងដើមទ្រូងចំណងដៃប្តីប្រពន្ធខ្ញុំធ្លាប់លើបាត់ចម្រៀងបៃខុនចងដៃចងកូនប្រុសឲ្យចំណាំចងកូនស្រីឲ្យអីឲ្យអីឲ្យទៅបានដឹងអាគេចង់មែនទេខ្ញុំចង់ចំណងនោះតែខ្សែអំបោះទេប៉ិនជាប់ជាងខ្សែកាបទៅទៀតកាលនៅខ្លួនមួយមានតែខ្វល់អីណាខ្ញុំណោះអត់ដាំបាយហូបក៏តែមិនមានណាថាឲ្យដើមមិនចូលផ្ទះក៏គេមិនសូវខ្វល់និយាយទូរស័ព្ទក៏គេមិនសូវប្រច័ណ្ឌក៏អត់មានចំណងនឹងឲ្យបាត់តែពីយប់លោមើលផ្អើលឡើយណាខ្ញុំណោះតោះចងជាប់តែមិនស្រួលឯងលើកទូរស័ព្ទអាឡូអូនយ៉ាយ៉ាយ៉ាតប៉ែអូនណាតប៉ែហ៎យ៉ាយ៉ាហ្នឹងចំណងខ្ញុំកាលពីមុនអត់ទាន់ចងជាប់មានតែខ្វល់អីបងប្រុសបងប្រុសតាណាបាត់ពី3យប់ប្រាប់តម៉ែប្រាប់តើឲ្យបាត់ឥឡូវតែចងជាប់ហើយបាត់តែមួយយប់ពីរយប់កុនឥឡូវឥឡូវយើងគិតមើលតែយើងអញ្ចឹងឯងបានយើងចេះតែពូនពូនហើយប្របាកម្លឹងហើយនៅមានមួយមិនស្កប់ទៀតនៅឆ្លៀតទៅរកចុងមួយទៀតហ្នឹងហើយមិនព្រមទម្លាយចោលរឹតតែពូនថែមតារឹតតែពូនរឹតតែកើនឡើងថែមអញ្ចឹងឯងបានព្រះព្រះអង្គសម្ដែងថាបុគ្គលអ្នកមានប្រាជ្ញាជ្រាលជ្រៅគឺជាអ្នកទម្លាយនៅកិលេសតាទម្លាយចោលអញ្ចឹងណាតែអត់ទេយើងប្រថុយចុះនេះអត់ទម្លាយទេមានពូនថែមព្រះវេសន្តរលះបងប្រពន្ធយើងឥឡូវអត់លះទេយកថែមមែនដោយប្រវេសន្តរទេមែនទេញោម
ចឹងរឿងចងដៃនេះតែអំបោះទេបែកខុនចងដៃអំបោះទេបាត់តែជាប់ជាងខ្សែកាបទៅទៀតតែណាមណាក៏ពិបាកអាចៃលុយសោះក៏ពិបាកទៀតណាញោមចាយត្រូវសួរគេទៀតសួរប្តីសិនសួរប្រពន្ធសិនចាយបានទេអត់ចាយអត់សួរគេមើលបំគេខឹងគេជេរគេអីពេញទឹកពេញដីឡើយចឹងកុំថាសក់គ្មានសក់ទេញោមកាលណាចំណងចងចឹងហើយវាអត់ស្រួលទេមួយទៀតកូនចងជាប់កកឥឡូវយើងដឹងរឿងកិលេសរុំត្រង់ណាដឹងហ៎រុំអីខ្លះមិញញោមជើងមួយដៃមួយកកមួយចុះកូនចងកហ្មេចទៅទៅផ្សារលុយបន្តិចបន្តួចគិតទិញកាទៀវឡើយអីទិញកាទៀវបានអីទិញនំផ្ញើកូនខេវិញញោមគិតនំបច្ចុកមួយចានសិនអេបើមួយចានអត់មានអីទិញនំផ្ញើកូនណាវាជាប់អាកហ្នឹងផងលេបលេបមិនរួចទេញោមផងលេបនំបច្ចុកលេបមិនរួចវានឹកឃើញអាកូនផងលេបកាទៀវលេបមិនរួចនឹកឃើញអាកូនហាអត់ទៅទិញនំផ្ញើកូនមកបាច់ស៊ីជាប់កបាត់ឃើញទេញោមជាប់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 យើងមើលពាក្យខ្មែរយើងថាម៉េចឲ្យតបាត់ណានា2 3ម៉ោងចាំទន្ទឹងផ្លូវហ្នឹងសិននិយាយហូយអញចាំមើលមុខហែងចាំមើលដូចចាំម៉ែមកពីផ្សារចាធ្លាប់និយាយអញ្ចឹងហ៎ហេតុអីបានថាអញ្ចឹងមកពីម៉ែមកពីផ្សារមានអីផ្ញើរហូតផ្ញើកូនហើយដល់ទៅផ្សារនេះប្រងហូបខ្លួនឯងហូបមិនចូលលុយតិចហើយកូនលេង2ដល់10នាក់ចិត្តកំរំទិញផ្ញើកូនគិតមើលប្រងហូបហេវហ្មងមិនហេវទេមានថ្ងៃខ្លះបាយឆ្ងាញ់ណាញោមតែវាហេវហ្នឹងញោមតពីអមတ်ទូកតពីតពីតពីស្មានតលេបខ្ជាក់មកដាក់មាត់កូននេះមើលគាត់តពីដូចខំខ្ញោញខ្ញោញខ្ញោញមាត់ឆឹងស្មាគាត់លេបខ្ជាក់មកដាក់មាត់កូនកូនលេបក្អឺឆ្ងាញ់លឺដើមវាដោយអាកាស្លាខ្លះនោះឆ្ងាញ់លឺដើមមែនទេញោមហើយធ្លាប់អញ្ចឹងហ៎ធ្លាប់មើលមុខសំមុខអ្នកធ្លាប់ហើយកូនប្រុសកូនស្រីដែលយើងអត់តាន់ដឹងក្តីកាលនោះអត់មានខ្វល់ឲ្យតែមាត់លេបមាត់លេបខ្វល់កាកស្លាមកាកស្លាទៅគាត់ទាំងអស់ទាំងអាអាត្មាទាំងគេទាំងអស់គ្នាមែនទេញោមណាដោយតែគ្នាហ្នឹងហើយមិនមែនមេវណាអត់ហ៊ានលេបទេព្រោះទុកឲ្យកូនវាបាត់យំឯងចាស់វាស្រួលទ្រាំកូនចង់កអត់ឥឡូវហ្នឹងញោមអញ្ចឹងបើនិយាយអំពីព្រះអរហន្តីព្រះនាងខេមាព្រះលោកសរសើរថាជាអ្នកឆ្លៀសក្នុងផ្លូវនឹងមិនមែនផ្លូវដែលសម្រាប់ប្រយោជន៍ដល់ពងពោះឆ្លៀសហើយក្នុងផ្លូវអស់ហ្នឹងលោកឆ្លៀសហើយលោកដឹងហើយឥឡូវយើងបានដឹងហើយបានលឺហើយកំពូនវាថែមទៀតអីទំលាយចេញខ្លះទៅកូននោះឯងដឹកគុណទេអញ្ចឹងទេឯងសម្រាប់កូនឯងអត់ទេទំលាយខ្លះទៅបើគេថាម៉ែម៉ែកុំទៅស្ដាប់លោកទេឲ្យបាយជ្រូកសិនម៉ែសុំទោសកូនអើយចាំស្អែកចាំគិតបាយជ្រូកទំលាយចោលអាត្រង់នឹងសិនទៅលឺហើយញោមម៉ែអើយម៉ែម៉ែឯងមើលកូននៅខ្ញុំផងម៉ែខ្ញុំជាប់រវល់ទៅផ្សារបន្តិចសុំទៅហើយថ្ងៃ8កូនណាសុំសាលហើយនៅចោះ
ពូកូនឯងប្រើម៉ែមួយខែទល់មួយខែម៉ែសុំមួយខែតែ4សិលហ្នឹងសុំបានអញ្ចឹងបើនៅឱបទៅសោបទៀតអាសិលក៏ទៅអត់ហើយក៏ទៅតាក់កហើយទៅហើយខំមួយដែលគេដាក់ដីខ្សាច់ពេញហើយគេតាក់កឆ្កែហើយគេបោះខំហ្នឹងចូលទៅក្នុងដងឆ្កែទៅតាមហ៎ហើយដល់ពេលទៅតាមហ្នឹងឆ្កែហ្នឹងលេចទឹកហ៎អញ្ចឹងក្រែងលោញោមញោមក្រែងលោទេក្រែងលោគេតាក់ទៅលេចទឹកយ៉ាងដែរទៅតាក្រែងលោដូចជាមេមាន់ក្រាបពងទាកូនទាញោមក្រាបក្រាបទៅដល់វាភ្ញាស់មេមាន់ដល់គេយកពងមាន់អស់ដាក់ពងទាចូលក្រាបទៅពងទាញាស់ញាស់កូនទាបដាក្រុកក្រុកក្រុកអេដូចចង់ទៅរត់ក្បែរទឹកត្ពាំងវាតិចក្រុកក្រុកកូនទាឃើញទឹកចុះផុលក្នុងទឹកហ៎ហែលពេញត្ពាំងឯងមេមាន់ខ្លាចកូនវាលងខំចូលទៅក្នុងត្ពាំងគៀងកូនឲ្យឡើងមកវិញមិនឡើងកូនឯងលេចទឹកងាប់បាត់ណាស់ញោមណោះចេះទាគេចេះហែលឯងមាន់ដែរចេះហែលទឹកស្អីគេងាប់យ៉ាងណាមិញញោមអញ្ចឹងដែរកិតកូនច្រើនពេកក្រៃលោដល់អស់ទៅវាងាប់ខ្លួនឯងហើយអត់សិលអត់ទៀនទៅជាមួយសំទោសហើយខ្លួនឯងជួយខ្លួនឯងឯងគេជួយលែងបានណាញោមអត្តាហេអត្តណោនិថោហើយនរណាហូបនៅនឹងឆ្អែតខ្លួនទីពឹងខ្លួនណាស់ពេលទៅលោកខាងមុខឮទេញោមបាក់ម៉ែកតើបើឮហើយកុំឲ្យបាក់ទៀតណាម៉ែកហ្នឹងសុខចិត្តឲ្យជាប់នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងត្រាស់សរសើរចំពោះព្រះនាងខេមាដែលជាព្រះអរហន្តីហើយព្រះអង្គសរសើរជាមួយនឹងសកទេវរាជក្នុងព្រះអថកថាធម្មបទត្រង់ព្រាហ្មណ៍វគ្គដែលព្រះអង្គសម្ដែងសូរសៀងព្រះអង្គនឹងយ៉ាងពិរោះបាទសូរសៀងព្រះអង្គពិរោះញោមព្រោះដោយសម្លេងមហាព្រំអញ្ចឹងបើអញ្ចឹងដោយសម្លេងសត្វករវត្តតើសត្វករវត្តព្រោះយ៉ាងណាសម្លេងព្រះព្រោះជាងនោះទៅទៀតខ្ញុំសូមសៀងសំនៀងរបស់ព្រះអង្គដែលសម្ដែងចេញអំពីព្រះអង្គប្រកបទៅដោយអង្គ8យ៉ាងទី1សម្លេងព្រះអង្គពេលសម្ដែងទៅចេញអំពីព្រះអង្គគឺក្បោះក្បាយខ្ញុំយល់ពាក្យក្បោះក្បាយហ៎អត់មានទៅហ៎តែចង់ស្ដាប់ធម៌ព្រះព្រះអង្គសម្ដែងគឺក្បោះក្បាយទី2គឺគាត់បីដឹងបានដោយងាយសម្លេងព្រះអង្គសម្ដែងទៅស្ដាប់ទៅបានដឹងបានងាយទេហ្មងហើយតែសត្វណាមាននិស័យព្រះអង្គសម្ដែងទៅដឹងបានងាយជ្រាបបានងាយទី3សម្លេងព្រះអង្គតុនឲ្យពិរោះតុនណាស់ញោមតុនឲ្យពិរោះយល់ពាក្យតុនឲ្យពិរោះហ៎តើតុនឲ្យពិរោះទី4គឺសម្លេងព្រះអង្គស្រួលស្ដាប់ដូចមនុស្សយើងឥឡូវពេលខ្លាមុខចេះតសម្លេងចោះខ្វាយអ្នកចាញ់បោកតាមទូរស័ព្ទមកកណោសម័យគេនេះតើនិយាយផ្អែមកអត់ដែលឃើញមុខគ្នាអូនបងអូនបងតើជួបលែងទេសតឃើញតាមកសែតាមអីមកកណោនោះជួបគ្នាអញ្ចឹងទៅខ្លះក៏គេស្រឡាញ់គ្នាទៅជួបគ្នាអញ្ចឹងទៅខ្លះក៏ស្បាត់បិទទូរស័ព្ទចោលទៅព្រោះមុខទីណាស់ឪទីណាស់ម៉ែក៏មានអញ្ចឹងដែរណាញោមតើអញ្ចឹងពេលខ្លះសំឡេងមនុស្សយើងអាចដូចព្រះទេខ្លះខ្លួនប្រុសនិយាយស្រីក៏មានខ្លះខ្លួនស្រីនិយាយប្រុសក៏មានធ្លាប់ឃើញអញ្ចឹងហ៎ឥឡូវនឹងសម្បោ
សម្បោអាមញេមញ៉កហ្នឹងកាលពីមុនមិនសូវមានទេឥឡូវដឹងចេញមកពីណាដូចច្រើនមញេមញ៉កមញេមញ៉កប្រុសចំប្រុសស្រីចំស្រីប៉ុន្តែទេចឹងគេខឹងទៀតណាញោមគេថាមកពីការប្រាថ្នាដោយគាត់ស្រីអញ្ចឹងទៅគាត់ប្រាថ្នាទៅប្រុសត្រូវឆ្លងកាត់ខ្ទើយ500ជាតិហើយអ្នកប្រុសចង់ទៅស្រីត្រូវឆ្លងកាត់ខ្ទើយ500ជាតិកុំទៅជឿនោះគេភូតញោមឯងអ្នកខ្ទើយខ្ទើយអ្នកដាច់ការមេញោមលឺនៅសមាទានសិល5ហើយឲ្យការមេដាច់នឹងខ្ទើយហើយប្រព្រឹត្តខុសក្នុងអំពើកាមនឹងខ្ទើយហើយហើយបើតើនៅមញេមញ៉កទៀតក្រោយខ្ទើយទៀតចឹងអានឹងតើដឹងខ្លួនឯងដែរបាបកម្មខ្លួនឯងប្រព្រឹត្តកាមមេដាច់កាមមេបានទៅខ្ទើយហើយដល់ពេលយើងដឹងខ្លួនយើងខំប្រឹងយើងខំរក្សានឹងឲ្យបានទៅអានឹងលែងអីវិញណាញាតិញោមតែបើមិនចឹងទេនៅតែហូយ៉ាប់ច្រើនណាស់ញោមសំឡេងព្រះអង្គមួយទៀតគឺសំឡេងមូលតើសំឡេងទី4ណាគឺសំឡេងមូលអត់បែកអត់រ៉ាក់រ៉ាក់ដោយអាត្មាទេសំឡេងព្រះមូលយកស្គាល់សំឡេងមូលហ៎មូលអត់មានសំឡេងអីស្រាលអីបែកអត់ទេទី5សំឡេងព្រះអង្គហ្នឹងគឺមិនបែកប្រែកមែននិយាយនិយាយចឹងទៅវាចង់ផ្្លាត់មាត់និយាយទៅទៅជាសំឡេងផ្សេងញាតិញោមធ្លាប់ហ៎ដល់ស្រែកពេកទៅទៅភ្លាវដែរដោយអ្នកចម្រៀងស្រែកខ្លាំងពេកទៅជាភ្លាវក៏មានអានេះគេហៅសំឡេងប្រែកសំឡេងហ្នឹងបែក2ញាតិញោមតែព្រះអត់ទេមូលគឺសំឡេងតែមួយទី7គឺសំឡេងព្រះអង្គនឹងក្រអួនខ្ញុំយល់ក្រអួនណាសំឡេងក្រអួនរងំរណ្ដំក្នុងចិត្តឲ្យក្រអួនណាញាតិញោមចំណែកទី8សំឡេងព្រះអង្គនឹងឯងគឺលាន់រំពងបើតែស្ដាប់ទៅនឹងយើងនៅឯណេះព្រះអង្គឲ្យស្ដាប់បាននោះឋានព្រំក៏ស្ដាប់បានដែរញោមលាន់រំពងញាតិញោមមិនបាច់ដាក់មីក្រូទេតែបើថាអត់និស័យទេនៅគៀនព្រះអត់លឺសំឡេងព្រះផងតែបើមាននិស័យហើយទោះណែឯងបិទវាំងដន់ប្រមាណ100សតប់ក៏នៅលឺដែរដូចជាមគារសថីហ៎តែមគារសថីឪពុកក្មេករបស់លោកយាយវិសាខានោះមិនសពព្រះព្រះមកបញ្យោវាំងដន់បាំងប្រមាណសតប់ឯណោះកុំឲ្យលឺសំឡេងសមណៈគោដំបាំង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 បិទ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 អត់ឲ្យលឺទេតែព្រះទេសទៅឲ្យលឺហ្នឹងញ៉ោតើលឺទៅបោកមួយលឺទៅបោកបោកយកបោកដល់អស់អាលីញ៉ាត់ញ៉ោមករសំឡេងហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សំឡេងព្រះអង្គពិរោះដែលប្រកបទៅដោយអង្គ8ហ្នឹងឯងណាញោមណាព្រះនាងខេមាពេលដែលព្រះដ៏មានពភៈសំដែងសរសើរចំពោះមុខនៃសកទេវរាជអញ្ចឹងទៅគឺចង់បញ្ជាក់ថាព្រះនាងសម្បូរដោយបញ្ញាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានប្រាជ្ញាចង់បានទេញោមចង់ប្រឹងស្ដាប់ធម៌ណាញោមណាប្រឹងធ្វើធម្មទានដោយកជាវសភៅអីហ្នឹងបានជាវអង្គទៅចូល100អីអង្គទៅ500អីអញ្ចឹងទៅហើយបើអត់ចូលទេត្រែកអោអូយបានធ្វើបីដកខ្ញុំត្រែកអោណាសុំរួមចំណែកត្រែកអោនៅប៉ុនដែលបានដង្ហែប្រត្រែកបីដកទៅផងតែប៉ុណ្្នឹងក៏បានដែរស្ដាប់ធម៌តាមវិទ្យុបាន
ទៅដល់កន្លែងលោកទេផ្ទាល់បំលឺតាមនឹងត្រេកអស់អូលោកម្ចាស់លោកម្ចាស់ជួនកាកដាទៅទេណាអូទេនៅកោះធំអូទេនៅកំពង់ចាមអញ្ចឹងខ្ញុំបានទៅទេបានដូចជាខ្ញុំអង្គុយចិត្តលោកពងទេវោកបោកណាខ្ញុំត្រេកអបនដែលម្ចាស់បនគេបានធ្វើខ្ញុំបានស្ដាប់ហើយបានបញ្ញាពីម្ចាស់បននឹងផងដែរបើអត់ម្ចាស់បនណាខ្ញុំក៏អត់បានបញ្ញាដែរអនុមោទនាទៅសាធុត្រេកអបនទៅមានបញ្ញាទៅហើយមែនទេញោមហើយបើឃើញគេស្ដាប់ធေါ်ខ្ពើមផងស្អប់ផងខ្វះឯងមនុស្សយើងឥឡូវអញ្ចេះអូមកគេចូលគេដើរស្ដាប់លោកទេទៀតអូបាយមិនគិតដាំស៊ីប្រឹងណាដល់ពេលថ្ងៃសិលថ្ងៃអីគេយកស្រាក់ទៅវត្តអូអាកូនអត់អីស៊ីប្រឹងយកឲ្យលោកអស់នឹងស៊ីទៅប្រឹងទៅញុកក្រវេទនីបញ្ញោទៅញុកលោកអស់នឹងដោះក្បាលពោះស្បិញអានឹងសើអត់បញ្ញាឯងណាញោមណាចាអត់បញ្ញាចង់ឲ្យមានបញ្ញាលុះត្រាណាតែត្រេកអរនៅបន់ដែលគេបានធ្វើហើយបានបំពេញហើយបានសំដែងហើយដើម្បីយើងមានបញ្ញាគឺធម្មទានឈ្នះអស់ទានទាំងពួងសូមអនុមោទនាតែនឹងចោះរឿងពលៀងខេម៉ាឆ្លេះហើយញោមតចាំទៅបន្តកន្លែងផ្សេងទៀតការលើកឡើងសំដែងក្នុងប្រវត្តិរបស់ព្រះអរហន្តីគឺសាវិកាក្នុងព្រះសាសនាគឺពនាងខេមាដែលជាព្រះអរហន្តីជាមហាសាវិកាទី2ក្នុងព្រះសាសនាសន្មតថាស្លេះប៉ុណេះលើកឡើងបញ្ហាមានចំណុចខុសឆ្គងឆ្លោះឆ្លោះបការៈណាមួយសូមប្រគល់ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជាស្ដីអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាថ្មភាពអ្នកសំដែងបធរផងមុននឹងចប់ធរសូមលើកបុណ្យតកេនប្រគល់ម្ចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាសូមបានបុណ្យកុសលសូមមានបញ្ញារួចចាក់ទុកដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះនាងខេមាធេរីសន្និមត់តស្លេះប៉ុណ្ណេះសិនអេវ៉ាំងខ្មែរចង់លើកឡើងនៅធរទេសនាដែលតេតិនរឿងប្រវត្តិរបស់ព្រះមហាសាវិកាជួនញាតញោមស្ដាប់ដោយសារប្រវត្តិមហាសាវិកានេះមាន50ព្រះអង្គចឹងសម្ដែងក្នុងព្រះអង្គទី2គឺព្រះនាងខេមាធេរីជាព្រះអរហន្តីហើយជាអគ្គសាវកាខាងស្ដាំក្នុងសាសនាខាងសាវកគឺព្រះសរិបុត្រខាងសាវិកាគឺព្រះនាងខេមាចងចាំផងយើងអ្នកកាន់ពុទ្ធសាសនាណាញោមណាខាងស្រីគឺព្រះអរហន្តីគឺសាវិកាគឺពនាងខេមាពនាងខេមានេះឯងនៅក្នុងសេចក្តីមួយដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងជាមួយនឹងសកទេវរាជដែលជាស្ដេចនៃទេវតាដែលមានសម្ដែងក្នុងព្រះធម្មបទត្រង់ព្រាហ្មណ៍វគ្គគឺបានសរសើរព្រះនាងខេមានឹងឯងគឺជាអ្នកឆ្លាតឆ្លៀសតើជាអ្នកឆ្លៀសទាំងផ្លូវដែលគួរជាអ្នកឆ្លៀសក្នុងផ្លូវដែលមិនគួរហើយក៏ពនាង
ខេមានឹងឯងត្រូវព្រះដំណានវិភាកប្រកាសតែងតាំងកណ្ដាលជំនុំសង្ឃថាមនាលភិក្ខុទាំងឡាយភិក្ខុនៃឈ្មោះខេមានេះឯងគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានបញ្ញាច្រើនបាទនេះតែផ្នែកខាងជាអ្នកសម្បូរដោយបញ្ញាព្រោះឆ្លាតឆ្លៀសណាព្រះអង្គសរសើរថាអ្នកដែលមានប្រាជ្ញាជ្រាលជ្រៅថាជាអ្នកប្រាជ្ញាឆ្លៀសទាំងក្នុងផ្លូវទាំងមិនមែនផ្លូវសម្រាប់ប្រយោជន៍ខ្ពង់ខ្ពស់ព្រោះបានសម្រេចនៅព្រះអរហត្តផលគឺពនាងខេមានឹងយល់មើលអើចឹងថ្មលើកឡើងសម្ដែងក្នុងសេចក្តីមួយទៀតដែលសម្ដែងបន្តក្នុងប្រវត្តិរបស់ពនាងខេមាដែលមានសម្ដែងក្នុងគម្ពីរសង្យុត្តនិកាយសាលាយតនៈវគ្គនៃអព្យាកតៈសង្យុត្តដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តចេតពនកណ្ដោះមានស្រុកមួយឈ្មោះថាតោរណវត្ថុស្រុកនៅនឹងចន្លោះនៃសាវត្ថីនិងចន្លោះនៃក្រុងសាកេតគឺមានស្រុកមួយឈ្មោះថាតោរណវត្ថុស្រុកឬគេហៅថាតោរណក្រៀមក្រៀមក្រៀមនឹងស្រុកឯណាញោមមាតុក្រៀមនឹងគឺស្រីអ្នកស្រុកដែលគេហៅលើក្រៀមក្រៀមមកក្រៀមអភិសាបាននៃតភិសារបស់អ្នកស្រុកភិក្ខុនៃខេមានឹងក៏ពនាងចូលទៅបណ្ឌបាទនៅនឹងស្រុកមួយឈ្មោះថាតោរណវត្ថុតាចូលទៅបណ្ឌបាទក្នុងតោរណវត្ថុនឹងឯងក៏ឃើញកន្លែងសំរុំកន្លែងប្រសើរកន្លែងដែលគួរនឹងជាប់ចិត្តដល់គួរនឹងសមណៈធម៌នឹងការស្ងប់រងាប់ក៏ព្រះនាងខេមាថេរីនឹងបានគង់នៅក្នុងទីនឹងទៅយកព្រៃឈើគឺជាវត្តគង់នៅក្រោមម្លប់ឈើសាវកាសាវកានឹងភិក្ខុនៃញោមអញ្ចឹងដែលថាភិក្ខុនៃនឹងសម័យយើងឥឡូវវាអត់មានទេអត់មានស្រីស្រីទៅបួសទេតែកាលព្រះអង្គគង់នៅស្រីស្រីទៅបួសដោយតែភិក្ខុប្រុសប្រុសអញ្ចឹងដល់តែពេលនាងខេមាថេរីនឹងនាងដែលបួសហើយជាអគ្គមហេសីរបស់ព្រះបាទពំវិសាដែលនាងបួសហើយខ្ញុំចូលទៅបួសកោសក់ហើយនាងលែងស្លៀកសំពត់នាងលែងមានជៀនកវិលលែងមានខ្សែកអីហើយនាងទៅបួសដោយលោកអាត្មាអញ្ចឹងដែរហើយតាភិក្ខុបោះភិក្ខុនៃគឺភិក្ខុស្រីស្រីភិក្ខុនៃហ្នឹងតើចូលទៅបោះទៅយើងឥឡូវហ្នឹងវាអត់មានសម័យព្រះមានច្រើនសន្ធឹកសន្ធាប់យើងឥឡូវអត់មាននៅត្រឹមដូនជីតើអញ្ចឹងបានន័យថាវានៅត្រឹមតែដូនជីហើយក៏អត់មានភិក្ខុនៃអញ្ចឹងនាងខេមាហ្នឹងនាងចូលបោះយល់នៅញោមតើចឹងអ្នកដែលនាងខេមានឹងបួសហើយបានសម្រេចព្រះអរហន្តីមួយព្រះអរហន្តាមួយព្រះអរហន្តីទៀតឃើញទេអរហន្តាប្រុសប្រុសសម្រេចអរហន្តតោះអរហន្តីស្រីស្រីឃើញទេញាតិញោមចំណាំលឺអតីឯកាក្រោយដឹងអាស្រីឲ្យតាបាសិកាស្រីករណីនីនៃដឹងអាស្រីញាតិញោមនាងបានចូលបួសហើយនឹងបានសម្រេចព្រះអរហន្តីហើយពនាងនោះណាញោមហ្នឹងហើយជាសាវកសាវិការបស់ព្រះសម្មាសម្ពុទ្ធ
ហើយជាអក្សរសាវិការស្ដាំកំពូលកំពូលលើពិខុសនៃទាំងឡាយបាទខាងស្ដាំដោយព្រះសិរីបុត្រអញ្ចឹងព្រះសិរីបុត្រអក្សរសាវៈស្ដាំនាងខេមាជាអក្សរសាវិការខាងស្ដាំដែរព្រះនាងខេមានឹងកាលដែលបួសហើយនាងសម្ដែងព្រះអរហន្តីហើយនាងចូលទៅបិណ្ឌបាតនៅនឹងស្រុកមួយឈ្មោះតោរណវធុតោរណវធុហ្នឹងនាងឃើញកន្លែងហ្នឹងល្អគួរសមក៏នាងគង់សំណាក់ធរនៅនឹងក្រោមម្លប់ឈើហ្នឹងទៅព្រះបាទបសេនតិកោសលក៏ព្រះអង្គចេញអំពីព្រះនគរហ្នឹងមានបំណងចូលទៅស្រុកហ្នឹងតោរណវធុហ្នឹងហើយក៏ចូលទៅតោរណវធុហើយឲ្យបុរសបុរសរាជបុរសទាំងឡាយដើរសួរតើក្នុងស្រុកតោរណៈនេះមានសមណៈមានព្រាហ្មណ៍មានអ្នកបួសណាដែលគេឆ្លាតឆ្លៀសក្នុងធម៌ក្នុងវិន័យដែលបានបដិបត្តិធម៌វិន័យអីបានសំរម្យបានសម្រេចធម៌អីគួរនឹងយើងដល់នៅការសួរវាសនាឬអញ្ចឹងរាជបុរសយមស្គាល់រាជបរោះអត់ឲ្យដើរសើបមើលទៅក៏មិនបានឃើញតែជួបពនាងខេមាហ្នឹងនៅនឹងក្រោមម្លប់ឈើកំពង់សមណធរហ្នឹងក៏ទទួលព្រះជាបបពេតព្រះសមតិទេពដ៏ចម្រើនសមណព្រាហ្មណ៍មិនមានទេព្រះអង្គប៉ុន្តែខ្ញុំព្រះអង្គបានជួបនឹងភិក្ខុនៃមួយអង្គដែលជាសាវិការបស់ព្រះសម្មាសម្ពុទ្ធកំពុងគង់នឹងក្រោមដើមឈើនោះអញ្ចឹងមិនមានសមណៈព្រាហ្មណ៍អីយ៉ាងណាយ៉ាងណាទេព្រះអង្គមានតែព្រះនាងខេមាដែលជាភិក្ខុនៃសាវការបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបបាទបសេនតិកោសលលោកកលឺអញ្ចឹងក៏ចូលទៅថ្វាយបង្គំព្រះនាងភិក្ខុនៃនឹងទៅថ្វាយអង្គមហើយក៏លើកឡើងនៅខបស្នាសួរសួរព្រះនាងខេមាណាញោមបបពេតព្រះនាងម្ចាស់ដល់ចម្រើនតើសត្វលោកដែលស្លាប់ទៅនោះកើតទៀតទេព្រះនាងខេមាក៏បានតបនៅសេចក្តីនោះចំពោះព្រះបាទបសេនតិកោសលនឹងថាថ្វាយបពរមហារាជសត្វដែលស្លាប់ទៅហើយរឿងកើតទៀតនេះឬមិនកើតទៀតនេះព្រះសម្មាសម្ពុទ្ធដែលជាសាស្តារបស់អាត្មាគឺមិនបានសំដែងមិនបានព្យាករណ៍ទេណែចង់បានន័យថាអញ្ចឹងណាញោមមិនបានព្យាករណ៍ទេចុះសត្វទាំងឡាយសត្វទាំងឡាយដែលស្លាប់ទៅនឹងគឺរមែងមានការចុតិនិងបដិសន្ធិបន្តទៅទៀតឬព្រះនាងខេមាតបថាបបិទ្ធព្រះសម្មាទិទេពសត្វដែលស្លាប់ទៅនឹងឯងក៏មិនបានព្រះសម្មាសម្ពុទ្ធមិនមានការព្យាករទេតើសេចក្តីនោះដូចម្តេចព្រះនាងខេមាតបថាបបិទ្ធមហារាជខ្ញុំម្ចាស់ចង់សួរទៅមហារាជថាតើទឹកសមុទ្រមហារាជអាចរាប់អស់ទេតើក្របខ្សាច់មហារាជអាចរាប់អស់ទេតើកំណននៃក្របដុំថ្មមហារាជអាចរាប់អស់ទេទៅបានប្របាទបសេនតិកោសលបានលើកឡើងសេចក្តីនឹងថាបបពិតតនាងម្ចាស់ទឹកសម្បត្តិរាប់តោនរាប់មិនអស់វាស់មិនបានកម្រាស់កម្រៃយ៉ាងណាមិនបានក្របខ្សាច់
ក៏មិនអាចនឹងកណនីរាប់បានថាជាប្រមាណគ្របប្រមាណគ្រោះប្រមាណដុំថ្មភ្នំនឹងដុំគ្រោះទាំងឡាយក៏មិនអាចនឹងកណនីរាប់អស់ប្រមាណបានដែរព្រះនាងម្ចាស់ទៅបានព្រះនាងខេមាថេរីទូលបរិជាថាបបិទ្ធមហារីនោះយ៉ាងណាមិញសត្វលោកដែលស្លាប់ទៅកើតឬនឹងមិនកើតក៏មិនអាចកំណត់ជាក់លាក់ច្បាស់លាស់ដែរព្រោះសត្វខ្លះគឺប្រព្រឹត្តទៅនឹងការអស់នៅអសវៈធរដល់នៅព្រះនិព្វានឈ្មោះថាលែងកើតសត្វខ្លះក៏នៅមានអសវៈធរនៅមានតណ្ហានៅមានកិលេសនៅមានឧបាទានសត្វនោះក៏ប្រព្រឹត្តទៅនៅកំណើតខាងមុខទៀតអបាយភូមិក៏តែមានឋានសួគ៌ក៏តែមានទេវលោកក៏តែមានព្រហ្មលោកក៏តែមានអញ្ចឹងព្រះអង្គមិនបានបញ្ញត្តិនិងមិនបានព្យាករថាសត្វលោកត្រូវតែស្លាប់ទៅកើតទៀតទេអញ្ចឹងបានន័យថារាប់មិនអស់កណនីមិនបានត្រង់ដែរថាសត្វលោកកើតទៀតក៏មានមិនកើតទៀតក៏មានចុះឥឡូវវិលមកយើងវិញយើងនេះកើតទៀតទេញោមយើងកើតទៀតទេមុខដឹងស្មាទៅនៅពៀននោះយើងនេះស្លាប់ទៅត្រូវកើតទៀតតែយើងហ្នឹងខ្ញុំប៉ិនដឹងទៅប្រែទៅទៅនៅរស់ឯងតែក៏មិនដឹងទៅមនុស្សឬក៏ទេវតាដែរមែនទេខ្ញុំតែយើងត្រូវទៅកើតទៀតចុះណាដែលស្លាប់ទៅមិនកើតទៀតដោយព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានកើតទៀតទេដោយព្រះអនន្តព្រះអនន្តបានទៅពីណៃក៏អត់មានកើតទៀតដែរព្រះសារីបុត្រព្រះមោគលានព្រះបណ្ឌលភិរទ្វេជៈព្រះកោដៈទេព្រះអសជិផតយៈបព្វមហានាមលគឺលោកដល់ទៅពីណៃលោកលែងមកកើតទៀតហើយឈ្មោះតែសត្វមិនកើតទៀតទេសត្វដែលមិនកើតទៀតគឺសត្វដែលមិននាំមកនៅទុកទេសត្វណាដែលនៅកើតទៀតសត្វនោះរមែងពំនាំនៅសេចក្តីទុកនោះមកជាមួយមែនមែនញោមចាឥឡូវសួរញោមសក់ថ្ងៃមានទុកទេហេតុអីបានមានទុកមកអំពីញោមនឹងពំនាំនៅសេចក្តីទុកនោះមកជាមួយនឹងការកើតទុកអីខ្លះសត្វណាមាននៅសេចក្តីទុកគឺសត្វនោះមាននៅបញ្ចខន្ធនឹងមកជាមួយគ្មានអ្វីមានទុកស្មើបញ្ចខន្ធគ្មានអ្វីប្រកាន់ស្មើតួខ្លួនគ្មានអ្វីសំខាន់ស្មើធាតុទាំង4គ្មានអ្វីមមួនស្មើកម្លាំងចិត្តទឹកធ្លាក់លើថ្មលំអធម្មជាតិយសស័កប្រញាតលំអជីវិតកងបុណ្យកុសលលំអផ្លូវចិត្តឯខន្តីពិតលំអអ្នកប្រាជ្ញឥឡូវថ្មលើកឡើងចំណុចនេះពញ្ញុលទេសនាជូនញាតញោមថាយើងអ្នកមកកើតទៀតយើងនឹងខ្ញុំកណាអាត្មាយើងនឹងយាយកយាយខយាយកយាយងយាយចឆចឆញទាំងអស់ហ្នឹងយើងនឹងគឺបាននេះតែយើងវានៅកើតទៀតសត្វណានៅកើតទៀតសត្វនោះនាំមកនៅຕົកជាមួយយើងជួបជុំគ្នាយើងសប្បាយប៉ុណ្ណឹងកាកាយប៉ុណ្ណឹងយើងថារួចຕົកអរួចទេណាញោមណាលោកទេមានប្រសក់ខ្លះក៏ថាបួសដូចលោកស្រួលឆាន់សឹងឆាន់សឹងឆាន់សឹងរួចຕົកអស់លីងឯងឯណេះអត់នៅតែຕົកតិចប្រពន្ធឈឺតិចកូនឈឺតិចជាពាក់លុយគេតិចគេមកខ្ចីលុយកើតຕົកណាស់មិនដូចលោកលោកស្រួលណា
អត់ជាពាក់លុយរត់លោកស្រួលអត់មានរត់ម៉ូតូដុបអត់មានដាំបន្លែប្លុកអីជួញដូរអីតើលោកនេះថាទៅវិញគិតទៅប្រសក់ស្រួលណាប្តីក៏មានប្រពន្ធក៏មានកូនក៏មានឯងនេះនៅក្រៀមក៏ពិតនៅវត្តណែញោមម៉ែណែញោមជាណោះតើអញ្ចឹងទៅឃើញម្នាក់ម្ដងញោមឃើញលោកស្រួលលោកនេះឃើញញោមស្រួលដែរតើណាណាស្រួលជាងណាណាដល់ដល់ប្រសក់ខ្លះគេនិយាយប្រសក់គ្នាឯងហើយបានធ្វើឯកឧត្តមស្រួលណាបានធ្វើជំទាវស្រួលណាឯងឯនេះអង្កលបានជំទាវអង្គេទេកាលបានឯកឧត្តមអង្គេទេតើឯកឧត្តមជំទាវនោះគាត់ថាហើយមួយថ្ងៃមួយថ្ងៃរកពេលសម្រាប់អំបានខ្ជិលណាបើនៅរះសម្ញដូចគេនោះស្រួលដើរហើតែឯងធំដើរតណាក៏ពិបាកចង់ចេញទៅម្ដងម្ដងចេះចុះពិបាកការងារផងអីផងអញីអញ្ញៃបើនៅស្រែនៅចំការអីទៅស្រួលមិនសោះរវិលរវល់រឿងនេះរឿងនោះតអ្នកប្រសក់គ្នាឯងទៀតនិយាយទៀតតើបើអ្នកលក់ដូរដូចគេស្រួលតែចាំតកើបលុយយកតងងឃើញទេគេអង្គុយតែមកកន្លែងឯងឯនេះដើរតនេះដើរតនោះតម្រុំបានលុយវេទនីណាតអ្នកលក់នឹងអញ្ចឹងដែរហើយបើមានការងារផ្សេងទៅធ្វើទៅខ្ជិលអង្គុយលក់អង្គុយមួយថ្ងៃមួយថ្ងៃធុញចង់ងាប់យំអើយណាស្រួលជាងណានងមើលពេលណាស្រួលជាងពីណាវាមិនខុសអីបុគ្គលពីរនាក់ម្នាក់ឈឺដៃម្នាក់ឈឺជើងអាអ្នកឈឺដៃគេថាអូឈឺដៃពិបាកបើសិនតែឈឺជើងវិញស្រួលអាអ្នកឈឺជើងគេថាអូឈឺជើងពិបាកបើសិនឈឺដៃស្រួលតើពីរនាក់ហ្នឹងមួយណាក្រាន់ជាងមួយណាញោមដូចគ្នាមែនទេញោមអញ្ចឹងបានន័យថាវាអត់មានអីត្រង់ណាមួយទេថាចង់អួតគេចង់បង្ហាញរឹកដាក់គេចង់ពង្អួតគេតែឯងហ្នឹងវាក្រាន់មិនក្រាន់ទេញោមអត់ក្រាន់សោះឡើយព្រោះអីព្រោះយើងនេះគឺជាសត្វដែលត្រូវកើតបន្តទៀតហើយញោមត្រូវគិតខ្លួនញោមទាំងអស់គ្នាថាចុះអាត្មាឯងមកកើតឥឡូវនេះតើអាត្មាឯងឆ្លងកាត់ពីណាមកខ្លះហើយអាត្មាឯងត្រូវទៅមុខទៀតអាត្មាឯងទៅណាតាមធម៌ព្រះព្រះអង្គសម្ដែងថាសត្វលោកប្រព្រឹត្តទៅតាមកម្មកម្មុណាវតតិលោកោឃើញទេញោមកម្មុណាវតតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មកម្មੰសត្វទេវិភេចតិយៈទីតាំងឯណបណៃតតាយៈសត្វលោកនឹងឯងតែងតែបែងចែកនៅកម្មនឹងវិតកម្មបែងចែកសត្វលោកឲ្យថោកទាបឲ្យថ្លៃថ្នូរតាមលំដាប់យើងដូចគ្នាណាញោមបានជាយើងចេះតខំមកអង្គុយស្ដាប់លោកទេខំសមាទានសិលខំធ្វើបុណ្យខំធ្វើសក្តីល្អដើម្បីអីដើម្បីខ្លាចអាកម្មនឹងវាបែងចែកសត្វលោកឲ្យទៅថោកទាបញោមញោមអើយចង់តែថោកទាបហ៎អត់ទេមែនទេញោមគឺចង់ថ្លៃថ្នូរចង់ឧត្តមឧត្តមចង់ខ្ពង់ខ្ពស់ចង់ថ្លៃថ្លាអញ្ចឹងសត្វដែលមកកើតសត្វនោះនាំមកនៅຕົកណាគ្មានអ្វីមានຕົកស្មើបញ្ចខណ្ឌគ្មានអ្វីប្រកាន់ស្មើទូខ្លួនគ្មានអ្វីសំខាន់ស្មើធាតុទាំង4គ្មានអ្វីមមមូនស្មើកម្លាំងចិត្តហេតុអីបានព្រះអង្គសម្ដែងអញ្ចឹងណត្តិខន្ធាសមាទុក្ខាគ្មានទុក្ខអីស្មើនឹងខន្ធ5ទេរូបខន្ធ1វេទនាខន្ធ1សញ្ញាខន្ធ1សង្ខារខន្ធ1និងវិញ្ញាណខន្ធ1ខន្ធ5នេះទុក្ខទេញោម
តុកឲ្យអត់អត់ហ៊ានឆ្លើយនឹងស្មាសុកទៅអាយុកើតតុកទាំងអស់ហ្នឹងខ្ញុំតែលើយើងនិយាយទៅរូបមួយបានទេមិនបាច់និយាយអីរូបប្រខណ្ឌមួយរូបបាក់ប្រែមកតែត្រុតត្រោមបែកធ្លាយខន្ធៈប្រែមកតែកំណរឬកាកគឺកំណរនៃរូបកំណរនៃតុកឥឡូវពេលឈឺម្ដងម្ដងដោយថ្មបច្ចៈអំបញ្ញមិញអញ្ចឹងតើរូបនឹងដែលឈឺជើងនេះជើងដល់ពេលឈឺនឹងឈឺនៅណាឈឺខ្លួនឯងដល់ពេលឈឺនឹងកើតតុកទេដែលឈឺក្ពះទេដែលឈឺថ្មិញទេហើយដល់ពេលឈឺនឹងពិបាកអីក៏សុបាយដែលមានបែណាឈឺអូសុបាយចិត្តណាលោកអើយបានឈឺសុបាយចិត្តដែលមានតែខ្ញុំដល់ឲ្យតែឈឺគឺពិបាកចិត្តហេតុអីព្រោះសត្វលោកនៅជាមួយនឹងសេចក្តីຕົកណែរូបនឹងគឺជាការកើຕົកហ្នឹងខ្ញុំវិញយើងដឹងផងយើងខ្ចីរូបគេមកប្រើទេយើងដឹងផងហើយវាកើຕົកណែសុំកុំជាប់ជំពាក់នឹងរូបនឹងអីធ្វើបន់ធ្វើកុសលអីប្រាថ្នាដើម្បីស្វែងរកការរួចចាកຕົកកុំឲ្យនៅជាមួយនឹងរូបនឹងបន្តទៀតព្រោះរូបនេះវាម្ដងនៅអញ្ចេះវាម្ដងនៅអញ្ចោះយើងមើលមើលកាលរូបនៅក្មេងរូបផ្សេងឥឡូវរូបផ្សេងមែនទេញោមអញ្ចឹងវាមិនមែនប្រកាសមិនមែនជាក់លាក់សម្រាប់យើងទេអញ្ចឹងហើយបានលើកឡើងពាក្យនឹងថាគ្មានអ្វីមានទុកស្បើបញ្ចខណ្ឌគ្មានអ្វីប្រកាន់ស្មារតីខ្លួនគ្មានអ្វីសំខាន់ស្មារតីទាំង4គ្មានអ្វីមមមួនស្មារកម្លាំងចិត្តទឹកធ្លាក់លើថ្មលម្អធម្មជាតិយោស័កប្រាញ្ញាតលម្អជីវិតកងបុណ្យកុសលលម្អផ្លូវចិត្តឯខន្តីពិតលម្អអ្នកប្រាជ្ញមកថាតាមលោកមួយញោមណាគ្មានអ្វីមានតោកស្មើបញ្ចខណ្ឌគ្មានអ្វីប្រកាន់ស្មើតួខ្លួនគ្មានអ្វីសំខាន់ស្មើធាតទាំង4គ្មានអ្វីមមមួនស្មើកម្លាំងចិត្តទឹកធ្លាក់លើថ្មលំអធម្មជាតិយោស័កប្រាញ្ញាតលំអជីវិតកងបុណ្យកុសលលំអផ្លូវចិត្តឯខន្តីពេទ្យលំអអ្នកប្រាជ្ញអនុមោទនីព្រះនាងខេមានឹងខ្ញុំក្រោយពេលដែលបានបច្ចៈអញ្ចឹងបបាទប្រសេនតិកោសលនឹងបានយល់យល់សេចក្តីនឹងក៏ថ្វាយអង្គមព្រះនាងខេមានឹងដើរបត្យសិនតើបត្យសិន3ជុំនឹងក៏ត្រឡប់ចូលព្រះនគរវិញទៅថ្ងៃមួយលើកបញ្ហានឹងចូលទៅដល់វត្តចេតពុនទទួលសួរព្រះទៀតខ្ញុំទៅសួរព្រះរឿងបញ្ហានឹងទៀតព្រះអង្គក៏សម្ដែងដូចដែលនាងខេមានឹងបានសម្ដែងប្រាប់ចំពោះព្រះបាទប្រសេនតិកោសលកាលពីមុននឹងដូចគ្នាក៏សម្ដែងទៅយល់ចូលចិត្តរីករាយត្រែងអរសត្វលោកនឹងឯងព្រះអង្គមិនបានព្យាករថាកើតទៀតទេព្រោះសត្វលោកវាមានកើតក៏មានវាមានមិនកើតក៏មានអញ្ចឹងត្រែងអរនៅធម្មកថារបស់ព្រះដំណានវិភាកនឹងទៅហើយព្រះនាងខេមានេះចិត្តអវសាននៃជីវិតនឹងឯងមីខ្ញុំមីមានចិត្តបាបក៏បានចូលមកនិមិត្តធ្វើជាមនុស្សប្រុសស្អាតមកចែកចង់មក
លួងលោមចិត្តប្រឡោមចិត្តនៃព្រះនាងខេមាធេរីនឹងឲ្យលងសុបជាមួយនឹងកាមារម្យជាដើមក៏ប៉ុន្តែព្រះនាងខេមាកាលនោះក៏បានបញ្ជាក់ប្រាប់មីមនាលមីអើយអ្នកឯងអាចលួងលោមបានចំពោះតែបុគ្គលណាដែលជាអ្នកស្រឡាញ់នូវរូបវេទនាសញ្ញាសង្ខារវិញ្ញាណស្រឡាញ់នូវរូបសំឡេងក្លិននូវរសថតតពៈធម្មារម្មណ៍ប៉ុណ្ណោះមនាលមីសម្រាប់យើងវិញរូបកលែងត្រៃត្រអាលហើយសំឡេងក្លិននូវរសសម្ផស្សផតតពៈធម្មារម្មណ៍ឈ្មោះថាដែលមានជាប់ចម្ពាក់ចំពោះយើងទៀតមិនមានឡើយជាតិនេះឯងគឺជាជាតិចុងក្រោយហើយសម្រាប់យើងអំណះការតទៅយើងនឹងឈប់កើតទៀតហើយមីក៏កើតຕົកអញ្ចឹងទៅក៏ត្រឡប់ចេញវិញចេញអំពីព្រះនាងខេមានឹងទៅញោមអញ្ចឹងឈ្មោះថាព្រះនាងខេមាអស់នៅអាសវៈធរដល់កាលវេលាព្រះនាងខេមានឹងឯងក៏រំលត់កាយរំលាយខន្ធចូលព្រះបរមនិព្វានទៅនេះដោយសារអីដោយសារត្រង់ដែលថាកាត់ផ្ដាច់នៅអាសវៈធរហើយនឹងសម្រេចជាព្រះអរហន្តីឈ្មោះថាដល់ព្រះនិព្វានហើយអនុមោទនីប៉ណ្ណឹងហើយញោមចប់ហើយញោមណាពធតប៉ណ្ណឹងចោះញោមណាមានចំណុចណាលើសលួសខ្វះខាតពាក្យសម្ដីណាមិនសមរម្យសូមប្រគល់ចាស់ញាតញោមនិភ័យតោដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាផ្មាភិបអ្នកសម្ដែងពធផងមុននឹងចប់ធរទេសនាសូមលើកបុណ្យកុសលបាលមែនប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជូនញាតញោមទាំងអស់គ្នាសូមបានបុណ្យបានកុសលសូមមានបញ្ញារួចចាក់ទុកដល់ព្រះនិព្វានដោយព្រះនាងខេមាធេរីដែរសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃេបេនៈសមត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះនាងខេមាធេរីសន្មតតែចប់ដោយសង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង